มนุษย์คนนี้อาจจะเอาเบียนบีเป็นเอกสารมาจะลงบนทางพระตะเกียบได้ไหมរៃថុសសាយកសិករបំបត្តិការឈឺចុករួយតាមសម្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសម្លាក់បំបត្តិការហើមបាទមានលោកគ្រូអ្នកគ្រូផ្ដល់នូវកម្លាំងចិត្តសម្រាប់ការប្រកួតមិនថាឈ្នះឬក៏ចាញ់ទេលោកគ្រូអ្នកគ្រូតែងតែដុតពីក្រោយចាប់លើកទៅចិត្តធារាឆ្នេះសម្រាប់ពេលនេះធារាឡើងមកដល់លើសង្វៀន8ទិសសង្វៀនគុណខ្មែររបស់យើងថាតើធារាមាននឹកលោកគ្រូអ្នកគ្រូទេហើយមានអ្វីជាការផ្ដាច់ផ្ញើទៅលោកគ្រូអ្នកគ្រូដែរទេតាមខ្ញុំសូមអរគុណតដល់លោកគ្រូអ្នកគ្រូដែលបានមើលថែខ្ញុំបង្ហាត់មករកខ្ញុំប្រាប់ពីក្បាច់គុណហើយខ្ញុំមកថ្ងៃនេះខ្ញុំមកបកស្រាយថាខ្ញុំអត់បានចាក់ចិត្តឬគាត់ទេគឺខ្ញុំមកខណ្ឌតែកន្លែងគាត់ទៅអរគុណដែលបានគាត់ឲ្យផ្ដល់ខ្ញុំមានថ្ងៃតែគ្រត់ត្រួតបាទទៅនៃជនបាទមិនលេងស្អីគេបាទទឹកតែស្រស់បាទមិនថាពេលខ្លះអ្នកសារព័ត៌មានបាទបាទក្រនកាវិមុនចង់បិចបាទស្លាប់ប្រការតែឥឡូវនេះគឺចង់ម្រាមដៃចង់ម្រាមដៃបាទក្រនតែចុចមួយអាចធ្វើឲ្យមនុស្សម្នាក់ទៅជាមានកំហុសមនុស្សម្នាក់អាចធ្វើឲ្យមានវិបត្តិសេរីបាទចាំលោកថាប្រាប់ទៅនេះដែរដែរអត់ទេចង់ឌូខាងគាត់ទៅទៅទាំងអស់គ្នាអរគុណបាទអរគុណបាទអរគុណបាទអរគុណអរគុណបាទលោកស្រីអ្នកកញ្ញាជាទីមេត្រី